心脏。សូមជូនកម្មវិធីសង្ឃទានព្រះពុទ្ធសាសនាដឹកនាំសម្ដែងដោយព្រះមហាចន្ទវិធាចូតិបញ្ញោជាប្រជាអធិការវត្តសង្ឃសម័យនិងជាប្រធានអង្គការសង្ឃសង្គមកម្ពុជាគង់នៅវត្តសង្ឃសម័យភូមិលេខ3សង្កាត់កំពង់លាវក្រុងព្រៃវែងខេត្តព្រៃវែងកម្មវិធីនេះផ្សាយជូនរៀងរាល់ថ្ងៃសៅរ៍អាទិត្យវេលាម៉ោង 7:00 ដល់ម៉ោង 8:00 នាទីយប់ដែលផ្សាយចេញពីវិទ្យុជាតិបារាយអណ្ដែត SM 97.30 MHz ប្រសិនបើព្រះតេជគុណញាតិញោមបុត្របរិស័ទមានសទ្ធាជ្រះថ្លាចូលរួមឧបត្ថម្ភកម្មវិធីនេះសូមទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ012 32 40 70 070 32 40 70ជាបន្តទៅទៀតនេះសូមរតនានិមន្តប្រគុណម្ចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទទាំងអស់តាមដានព្រះសណ្ដាប់និងស្ដាប់ក្នុងកម្មវិធីនេះដូចតទៅសូមអនុមោទនាណានមធរតនតិយស័កទូព្រះបង្គំខ្ញុំព្រះអង្គចាស់ទាំង3ព្រះអង្គសូមលើកកម្ពស់អង្គលីក្រាបសំពះនមស្ការទិសដៅចំពោះគុណនៃបរតនត្រៃទាំង3មានពុទ្ធរតន1ប្រធមរតន1និងព្រះសង្ឃរតន1ដែលជារតនៈដ៏ដំឧត្តមប្រសើរលើសលោកដោយសេចក្តីគារវៈចិត្តថ្លាសូមនមស្ការផ្ដល់ថ្វាយបង្គំចំពោះសម្ដេចព្រះគ្គមហាសង្ឃាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងព្រមទាំងសម្ដេចគ្រប់ឋានានុក្រមទាំងអស់នមស្ការត្រាថ្វាយបង្គំចំពោះព្រះអង្គគ្រូវជិរបញ្ញាសិនទៅជាព្រះគ្រូចារិកាវត្តរតនរ័យនមស្ការថ្វាយបង្គំព្រះអង្គគ្រូព្រះមហាចន្ទសទ្ធាជាព្រះប្រធានអង្គការសង្ឃសង្គមកម្ពុជាក៏ដូចជានមស្ការការថ្វាយបង្គំចំពោះព្រះធរានុតរនវៈភិក្ខុសាមណេរគ្រប់គ្រប់ព្រះអង្គដោយសេចក្តីជាថ្លាដូចយ៉ាងក្រៃលែងក៏ដូចជាចម្រើនពរចំពោះខ្ញុំញាតិសាទុសពបរោះស្រីប្រុសជាពុទ្ធបរិស័ទដែលតែងតែនិយមស្ដាប់នៅសំឡេងព្រះធម៌តាមរយៈស្ថានីយ៍វិទ្យុជាតិបារាណាត SM 97.30 MHz ផ្សាយចេញពីមន្ទីរព័ត៌មានខេត្តព្រៃវែងដោយថ្ងៃនេះទូព្រះបង្គំខ្ញុំព្រះករុណាម្ចាស់ទាំង3ព្រះអង្គបាននិមន្តចូលមកដល់ក្នុងបន្ទប់ផ្សាយសម្រាប់ថ្ងៃណាថ្ងៃសៅរ៍9រោចរនួយខែកដិកឆ្នាំចសន្និសីទពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី1ខែធ្នូគ្រិស្តសករាជ2018នៅក្នុងបន្ទប់ផ្សាយនេះវេលាឱកាសនេះគឺមានវត្តមានទូព្រះបង្គំខ្ញុំព្រះករុណាម្ចាស់ភិក្ខុអត្ថកោវិទូឆាន់ចន្ទថាបូករួមជាមួយនឹងព្រះអង្គម្ចាស់ព្រះភិក្ខុកលយណបរោវណ្ណសឿវងគុណាម្ចាស់និងព្រះអង្គម្ចាស់សាមណេរទូចរដ្ឋាបានចូលក្នុងបន្ទប់ផ្សាយសម្រាប់កម្មវិធីសង្ឃទានព្រះពុទ្ធសាសនានៃអង្គការសង្គហសង្គមកម្ពុជាសម្រាប់ថ្ងៃនេះគឺព្រះភិរុនបានបង្អល់ចុះមកណាមុនដែលនិមន្តមកដល់បន្ទប់ផ្សាយហ្នឹងគឺនិមន្តមកទាំងកាត់ឃ្លៀងញាតិញោមសរសើរខ្លះហើយដែរប៉ុន្តែមិនជាថ្មីទេញាតិញោមណាដោយសារខ្ញុំព្រះករុណាអាភិធទាំង3ព្រះអង្គហ្នឹងគឺដើម្បីបានជាធម្មទានសម្រាប់ញោមញាតិសាទុសពបរោះស្រីប្រុសពជាពុទ្ធបរិស័ទណាមួយសប្តាហ៍ជួបគ្នាបានតែ2ដងហើយចាំទៅថ្ងៃខ្លះទៅក៏អវត្តមានមិនបាននិមន្តមកហើយពេលទៅក៏ឆ្លៀតពេលញាតិញោមទោះជាភ្លៀងប៉ុណ្ណាមិនមែនជាឧបសគ្គសម្រាប់ការដែលនិមន្តមករបស់ខ្ញុំព្រះករុណាអាភិធទាំង3ព្រះអង្គទេញាតិញោមណាអញ្ចឹងញាតិញោមអធិស្ឋានអភ័យទោសរាល់ការសម្ដែងទៅមានការលះលោះចំណុចខ្វះខាតខ្លះណាក៏អធិស្ឋានជារឿងសពបដាខ្ញុំព្រះករុណាអាភិធតែងតែលើកយកមកនៅប្រធានបទដើម្បីផ្សាយសម្លេងព្រះធម៌នេះជម្រាបចែកជូនប្រគេនកណ្ណាជាម្ចាស់ញាតិញោមសត្វសពបរោះស្រីប្រុសបានជាទីសន្តាប់
ក្នុងគតិពិចារណាក្នុងជីវិតរស់នៅប្រចាំថ្ងៃប៉ុណ្ណាក្នុងជីវិតរស់នៅប្រចាំថ្ងៃហើយការពិសបដាមុនទូលព្រះបង្គំខ្ញុំព្រះករណាម្ចាស់ក៏បានលើកឡើងជាប្រធានបទសម្រាប់កម្មវិធីនេះដោយអាត្មាផ្សាយសម្លេងចេញពីកត់ណៅក៏តកតជាមួយនឹងណាតកតជាមួយចកធរណាចកធរហ្នឹងគឺប្រែថាធរជាទីវិលទៅណាតរសេចក្តីចម្រើនចកហ្នឹងប្រែរង្វង់ឬក៏កង់អញ្ចឹងដល់យើងប្រែមកថាធរដែលជាទីចម្រើននៅសេចក្តីសុខរបស់មនុស្សញាតិញោមអញ្ចឹងចកធរកាលពីសប្តាហ៍មុនខ្ញុំព្រះករុណាអាត្មាភាពនឹងលើកឡើងចាប់ពីណាបដេណាបទី2សពសង្ឃបសោសេវៈនឹង1ណាមួយទៀតគឺតកតជាមួយនឹងបដេតេណាគឺនៅក្នុងប្រតិសមគួរជាសាច់ខ្ញុំសាច់ចង់ផ្លិចកលៃមកទី1ហ្នឹងគឺនៅក្នុងប្រទេសអសាមគូទី2ហ្នឹងគឺនៅជាមួយនឹងសប្បរោះហើយទី3ហ្នឹងគឺការកាន់យកការតម្កល់ខ្លួនល្អប្រសើរអត្តសមាបណិធិហ្នឹងហើយនឹងមួយទៀតគឺការតម្កល់ខ្លួនប្រសើរទាំង4នេះគឺលើកឡើងមកហោហែញាតិញោមស្ដាប់មកក៏បានយល់ជ្រួលជ្រាបច្រើនហើយដែរញាតិញោមគឺយល់ជ្រួលជ្រាបតាមពីចក្រធរហ្នឹងចាប់ពីណាបដិទេសៈបដិទេសៈញាតិញោមយកចង់ជាប់នេះអញ្ចឹងគឺការនោះគឺនិយាយតទៅជាមួយនឹងការនៅក្នុងប្រទេសរសំគួរណាការនៅជាមួយនឹងបកគួរជាសប្បរោះហើយការតម្កល់ខ្លួនដល់ប្របីអញ្ចឹងចាដើមកនិយាយរាប់រៀបច្រើនញាតិញោមហើយការតម្កល់ខ្លួនយ៉ាងម៉េចយ៉ាងម៉ាហើយការនៅក្នុងប្រទេសរសំគួរនឹងយ៉ាងម៉េចយ៉ាងម៉ាក៏ញាតិញោមបានស្ដាប់ហើយអាត្មាក៏សង្ខេបបន្តិចវិញថាភាវៈនៃការស្វ័យរស់នៅសេចក្តីសុខញាតិញោមគឺដំណើរតាមមកគឺតាមមាគ៌ានៃពុទ្ធសាសនាគឺញាតិញោមខំតែប្រព្រឹត្តនៅអំពើល្អទាំងកាយទ្វារទាំងវចីទ្វារនិងមโนទ្វារទាំង3នេះគឺជាហេតុគឺជាដំណើរគឺជាកន្លែងដែលធ្វើឲ្យយើងនឹងរមែងទទួលបាននៅសេចក្តីសុខណាញាតិញោមបើយើងកាញ់យកទៅស្កាប់សម្លាប់គេលួចឆក់ប្លន់កេងប្រវាញ់ប្រព្រឹត្តខុសប្រព័ន្ធកោប្រដីស្អីគេនោះយើងគឺអត់មានការធ្វើល្អតាមស្លាកទ្វារកាយនឹងទេអត់មានការធ្វើល្អទេនឹងគឺយើងមិនអាចរកសេចក្តីសុខនឹងឃើញទេចំណុចមួយទៀតគឺសេចក្តីសុខតាមរយៈទ្វារចិត្តចិត្តនឹងគឺការមិនចង់គំនុំគុំគួនការព្យាបាទការព្យាធិការនឹករំបីចង់ឲ្យគេទទួលបានទុកទោសអីចឹងជាដើមទៅនឹងតាមរយៈទ្វារចិត្តហើយទ្វារវិជ្ជាគឺការពោពាក្យសម្ដីរបស់ញាតិញោមសេចក្ដីទាំងឡាយឲ្យមានក្រមសីលធម៌មាននៅវិជ្ជាជីវៈហើយមាននៅការពោពាក្យល្អពីរូបពិសាចឹងជាដើមទៅវាចាក់ឲ្យបានការនិយាយញុះញង់ចាក់ដោតសុទ្ធសិទ្ធនិយាយបែបបាត់អតីតអាត្មាច្រើនតែនិយាយលើកឡើងតទៅជាមួយនឹងបញ្ហាទៅនោះថាពុំអោនិយាយដើមគេហ្នឹងចំណុចហ្នឹងគឺកាលណាបើយើងនិយាយដើមគេទាំងអស់នេះវាធ្វើឲ្យយើងនឹងឯងយ៉ាងម៉េចគឺរមែងគេនិយាយដើមយើងតវិញតែពាក្យចាស់បរន្ធនិយាយថាក្អែកមួយជាក្អែក10ប៉ុន្តែសង្គមបច្ចុប្បន្នមិនមែនក្អែកមួយជាក្អែក10ទេណាក្អែកមួយគឺក្អែកពេញពិភពលោកព្រោះឲ្យគេមានប្រព័ន្ធអ៊ីនធឺណិតចឹងទៅវាស្រួលព័ត៌មានអាណាអាក្រក់ហ្នឹងគឺទោះចេញមកភ្លាមគឺគេអបផ្សាយលឿនមែនតើប៉ុន្តែអាព័ត៌មានដែលល្អៗតាក់តងជាមួយនឹងប្រសងព្រះអង្គធ្វើមនុស្សធម៌លោកធ្វើតាក់តងអីនេះគឺអត់សូវមានអ្នកផ្សាយទេប៉ុន្តែបើអរុងទៅថាអូនិយាយលោកខុសចេះលោកខុសចោះអ្នកនេះចេះអ្នកនោះចោះឬអកកគឺផ្សាយលឿនណាញោមមិនចាំបាច់អស់លុយទេប៉ុន្តែបើសិនជាអំពើល្អល្អគឺមិនងាយផ្សាយទេញោមងាយផ្សាយទេអញ្ចឹងគឺទាំងអស់នេះវាធ្វើឲ្យយើងនឹងឯងជាដំណើរស្វែងរកសេចក្តីសុខអត់ឃើញទេព្រោះឯងចិត្តរបស់យើងនឹងវានៅតែរំពឹងរំពៃនឹកឃើញចង់គំនុំគុំគួនជាបាទជាអធិគេអារឿងល្អល្អហ្នឹងមិនសូវចូលចិត្តយើងទេតែបើរឿងអាក្រក់អាក្រក់វិញហ្នឹងវាចង់ដឹងសួរឆ្កេះឆ្កិលព្រោះគេបើហើបមកបន្តិចហ្នឹងចង់ដឹងអូមិនចេះមួយចោះមួយចឹងទៅនេះគឺជាហេតុធ្វើឲ្យយើងនឹងឯងរកសេចក្តីសុខដាក់ខ្លួនយើងអត់បានឡើយប៉ុណ្ណាអញ្ចឹងខ្ញុំព្រះករុណាធម៌ភាពលើកឡើងប៉ុណ្ណឹងចុះហើយប្រគេនទូទីទៅព្រះអង្គទៅហើយព្រះអង្គបានក្នុងការនិមន្តចូលរួមមានប្រមាណប៉ុណ្ណេះណាចូលរួមបន្តិចម្នាក់បន្តិចអ្នកមកហើយយើងមានការចូលរួមទៅណាហើយមានជាកតិអីដូចថាព្រះអង្គក៏មានក្នុងកំណត់ល្អល្អច្រើនអញ្ចឹងក៏និមន្តព្រះអង្គតាមការយល់ចូលចិត្តរបស់ព្រះអង្គជាដំបូងគឺនិមន្តព្រះអង្គចាស់
ភិក្ខុកល្យាណវរោវណ្ណសិវងក៏ណាម្ចាស់ដើម្បីចូលរួមតាមអ្វីជាថាព្រះអង្គចង់លើកឡើងប៉ុណ្ណាក៏និមន្តតាមសំគាល់ក៏ណាម្ចាស់សូមអនុមោទនាកណ្ដាលជាបឋមខ្ញុំកណ្ដាលម្ចាស់សូមលើកហាត់ឡើងក្រោយបង្គំនមស្ការចំពោះប្រជុំ3នៃប្រតនត្រ័យគឺព្រះពុទ្ធប្រធាននិងប្រសងដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់នៃខ្ញុំប្រកករណានិងសូមលើកហាត់ឡើងក្រោយបង្គំនមស្ការចំពោះប្រសងគ្រប់ព្រះអង្គនិងសូមធ្វើសេចក្តីគោរពចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែស្ដាប់ឮសំឡេងព្រះធម៌ដែលកំពុងតែផ្សាយចេញពីវត្តជោបារៃអណ្ដែតដូច្នេះថ្ងៃនេះខ្ញុំប្រកអនាថ្មភាពមានឱកាសបានចូលរួមក្នុងការសម្ដែងនៅព្រះធម៌ជាមួយនឹងព្រះអង្គម្ចាស់ឆាំចន្ទាដោយសារតែថ្ងៃហ្នឹងមានពេលទំនេរដូច្នេះហើយក៏ឆ្លៀតឱកាសចូលរួមទោះបីជាអាកាសធាតុវាមិនអំណោយផលគឺមេឃភ្លៀងក៏ប៉ុន្តែគឺមិនអាចហាមឃាត់នៃការធ្វើដំណើរនិមន្តមកសម្ដែងព្រះធម៌ដើម្បីចែកជាធម្មទានទៅដល់ញាតិញោមនោះទេដូច្នេះអំបញ្ញនេះញាតិញោមក៏ដូចជាប្រកណ្ណាគុណម្ចាស់គ្រប់ព្រះអង្គបានស្ដាប់ហើយដែលប្រកកចាំឆន្ទាព្រះអង្គបានសម្ដែងអំពីចក្ខធម៌ហើយសម្ដែងព្រះអង្គបានសម្ដែងឡើងវិញអំពីសុខក៏ដូចជាទុក្ខព្រោះថាជីវិតរបស់មនុស្សយើងម្នាក់ម្នាក់ដែលកើតមកហើយគឺរមែងមាននៅសេចក្តីសុខនិងសេចក្តីទុក្ខជាធម្មតាអត់មានបុគ្គលណាម្នាក់ដែលថាមិនមានសុខមិនមានទុក្ខគឺអត់មានទេគឺមានដូចគ្នាធម៌ទាំងពីរហ្នឹងគឺសុខហើយនិងទុក្ខគឺនៅជាមួយគ្នាកាលណាបើមានសុខគឺមានទុក្ខដោយសារតែកាលណាបើយើងកើតមកហើយគឺយើងរមែងនាំយកមកព្រមជាមួយសុខនិងទុក្ខនឹងឯងហើយអ្នកខ្លះគឺរហូតដល់មានការពោត្អូញត្អែពោត្អូញត្អែអំពីជីវិតរបស់ខ្លួនឯងថាកើតមកដូចគេដែររស់នៅក្នុងប្រទេសជាមួយគ្នារស់នៅក្នុងសង្គមជាមួយគ្នាប៉ុន្តែប្លែកត្រង់ថាគេគ្រប់គ្នាគេមាននៅសេចក្តីសុខជាច្រើនមានសេចក្តីសុខទាំងក្នុងក្រុមគ្រួសារទាំងក្នុងសង្គមជាតិមានគេគោរពស្រឡាញ់ចូលចិត្តរាប់អានច្រើនប៉ុន្តែងាកមកមើលខ្លួនឯងវិញគឺពោពេញទៅដោយសេចក្តីទុក្ខគ្រប់ដង្ហើមចេញចូលទាំងអស់ដកដង្ហើមមកទុកបើភ្នែកមកទុកអញ្ចឹងបុគ្គលខ្លះដោយសារតែស៊ូទ្រាំជាមួយនឹងសេចក្តីទុកមិនបានរហូតឈានដល់ការទុអត្តឃិតសម្លាប់ខ្លួនក៏សឹងតែមាននឹងក៏ដោយសារតែសេចក្តីទុកនេះឯងហើយបើយើងនិយាយតាក់ទងជាមួយនឹងជីវិតនេះទៀតសោតនេះដើមគឺរឿងរ៉ាវរបស់ជីវិតគឺវាជារឿងមួយដ៏ស្មុគស្មាញដែលបណ្ដាលទុកចបោកចបបល់ក្រហល់ក្រហាយឬមកខ្វល់ខ្វាយរកក៏នឹងដោះស្រាយឲ្យឆ្ងាយផុតពីទុកគឺមិនងាយបានព្រោះថាទុកគឺវាក្របដណ្ដប់គ្រប់ប្រាណតាំងតែពីកើតរហូតមកដល់ចាស់សក់សើក៏នៅតែមិនទាន់ចោបរឿងរ៉ាវអត្រឹកដោះស្រាយដោះស្រាយដដែលដដែលមិនថាអតីតបច្ចុប្បន្នឬអនាគតនោះទេឲ្យតែកើតមកហើយគឺត្រូវតែមានបញ្ហាឬមួយក៏សេចក្តីទុកត្រូវដោះស្រាយជានិច្ចហើយមួយវិញទៀតព្រោះតែជីវិតនេះវាពោពេញទៅដោយភាពស្មុគស្មាញនេះហើយទើបបណ្ដាលឲ្យមានបុគ្គលដ៏អស្ចារ្យម្នាក់គឺទើបបណ្ដាលឲ្យមានបុគ្គលអស្ចារ្យម្នាក់ខំព្យាយាមបំពេញនឹងបារមីអស់រយៈកាល4អសង្ខ័យកំរៃមិសានកັບដើម្បីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយបានប្រកាសប្រាប់នៅរូបមន្តជីវិតដ៏វិសេសបំផុតមានចំនួន 84,000 ប្រធមអខណ្ឌដែលហៅថាប្រធរឬប្រពុទ្ធសាសនានេះឯងដោយញាតិញោមបានដឹងក៏ដូចជាញាតិញោមមួយចំនួនបានសិក្សាស្វែងយល់អំពីប្រធមរបស់ព្រះសម្មាសម្ពុទ្ធតែព្រះអង្គបានត្រាស់ដឹងឡើងនៅក្នុងលោកហើយព្រះអង្គបានសម្ដែងបានពន្យល់ណែនាំក៏ដូចជាបង្រៀនឲ្យពុទ្ធបរិស័ទឲ្យសាវករបស់ព្រះអង្គឲ្យបានស្វែងយល់អំពីប្រធមដើម្បីជាគ្រឿងលម្អនៅជីវិតហើយព្រោះតែជីវិតនឹងឯងវាពោពេញទៅដោយភាពស្មុគស្មាញយ៉ាងនេះហើយទើបបណ្ដាលឲ្យមានបុគ្គលអស្ចារ្យម្នាក់គឺព្រះពុទ្ធនឹងឯងព្រះអង្គខិតខំស្វះស្វែងស្វែងរកនៅវិធីដោះស្រាយដើម្បីឲ្យជីវិតរបស់យើងឈានទៅរកភាពឧត្តមគឺការមាននៅធម៌នៅក្នុងខ្លួនជាគ្រឿងអាស្រ័យដើម្បីដោះស្រាយឬមួយក៏ដើមដើម្បីទទួលស្គាល់នៅជីវិតដើម្បីទទួលស្គាល់ថាអ្វីវាគឺជាសភាពពិតនៃជីវិតនេះឯងហើយពេលខ្លះជនមួយចំនួនដែលមិនបានស្គាល់ក៏ដូចជាមិនយល់ច្បាស់នៅតម្លៃរបស់ព្រះធម៌ឬមួយក៏ថាតម្លៃរបស់ព្រះពុទ្ធសាសនាព្រោះគេមិនបានសិក្សាឬមិនបានពិចារណាឲ្យចេះយល់ស
ស្គាល់នៅព្រះពុទ្ធសាសនាថាមានអ្វីខ្លះក្នុងនោះគេមានគំនិតទុយនិងជីដូនជីតាមានចិត្តរបស់គេកំពុងរសាត់អណ្ដែតហើយចង់វល់វល់ក្នុងរឿងដតីទៀតច្រើនសែនច្រើនគេបែរជាឃើញការកាន់សាសនាប្រព្រឹត្តធម៌អាចរិយាប្រសើរជាអំពើលាសម័យការទៅវត្តស្ដាប់ធម៌ធ្វើបុណ្យទានជារឿងគួរឲ្យអៀនខ្មាស់ឃើញថាជាការប្រសើរស៊ូនៅតាមរោងភាពយន្តឬរាត្រីសមោសទៅវិញដែលមានពួកនារីស្អាតស្អាតឬកុលល្អតបតែងតួយ៉ាងស្រស់ឆើតឆាយដែលប្រកបដោយសោសັບតន្ត្រីនិងចម្រៀងប្រឡំការប្រកបទាំងសោសັບនៃកែវស្រាយ៉ាងគួរឲ្យភ្លើតភ្លើនប៉ុន្តែបើយើងនិយាយទៅនេះគឺជាគឺបុគ្គលមួយនោះគឺគាត់សប្បាយទៅតាមសម័យកាលរបស់គាត់អ្នកខ្លះគាត់ថាគិតថាវ័យរបស់គាត់ប៉ុណ្ណេះគឺជាវ័យមួយដែលត្រូវសប្បាយគឺមិនមែនវ័យដែលត្រូវស្ដាប់នៅពធរមិនមែនជាវ័យមួយដែលត្រូវសិក្សាស្វែងយល់នៅពធរដូច្នេះគឺគាត់មិនមានការខ្វល់ខ្វាយមិនមានការប្រឹងប្រែងឬមួយក៏សង្វាតទន្ទឹងក្នុងការសិក្សាស្វែងយល់អំពីពុទ្ធវចនៈគឺអវត្តរបស់ព្រះពុទ្ធដូច្នេះហើយគឺគាត់មិនបានដឹងឬមួយក៏មិនបានយល់អំពីអវត្តរបស់ព្រះសម្មាសម្ពុទ្ធតើព្រះអង្គបានសម្ដែងក៏ដូចជាបានពន្យល់ឬមួយចង់ឲ្យសត្វលោកថាឬមួយចង់ឲ្យមនុស្សប្រុសស្រីទាំងចាស់ទាំងក្មេងហ្នឹងបានយល់បែបណានោះទេគឺគាត់គិតថាវ័យរបស់គាត់គឺថឹកនៅក្នុងវ័យមួយដែលត្រូវសុបាយទៅតាមវ័យរបស់គាត់ហើយគាត់គឺបានបែងចែកវ័យរបស់គាត់រួចជាស្រេចថាវ័យរបស់គាត់គឺវ័យដែលត្រូវសុបាយជាមួយរឿងអស់នេះហើយវ័យផ្សេងទៀតគឺជាវ័យដែលត្រូវសិក្សាគឺវ័យចាស់ហ្នឹងឯងប៉ុន្តែញាតិញោមត្រូវចាំថាបុគ្គលជាច្រើននៅពេលដែលចាស់ទៅគឺមានខួរក្បាលចុះខ្សោយនៅពេលដែលខួរក្បាលរបស់យើងចុះខ្សោយទៅយើងចង់សិក្សាចង់ស្វែងយល់អំពីពុទ្ធោវាទឬមួយក៏ពុទ្ធវចនៈអវត្តរបស់សម្មាសម្ពុទ្ធគឺមិនងាយណាញាតិញោមគឺមិនងាយក្នុងការចងចាំឬក៏មិនងាយយល់ឆាប់ចាប់បានអំពីពុទ្ធវចនៈនោះឡើយដូច្នេះបើសិនជាយើងមានពេលឬមួយក៏គួរតែឆ្លៀតឱកាសដើម្បីសិក្សាស្វែងយល់អំពីទស្សនៈរបស់ព្រះពុទ្ធសាសនាឬមួយក៏ពុទ្ធអវត្តរបស់ព្រះសម្មាសម្ពុទ្ធតើព្រះអង្គសម្ដែងអំពីអ្វីព្រះសម្មាសម្ពុទ្ធជារឿយៗគឺព្រះអង្គសម្ដែងអំពីជីវិតរបស់មនុស្សយើងគឺព្រះអង្គមិនសម្ដែងឲ្យប្រាសចាកអ្វីឲ្យក្រៅអំពីជីវិតនេះទេដោយមានបទថាមួយកន្លែងនោះព្រះពុទ្ធព្រះអង្គបានសម្ដែងថាអត្តហេអត្តណោនេថាកោហេនេថាប្ររោបរោសយាមានន័យថាខ្លួនជាទីពឹងរបស់ខ្លួនមិនមានអ្វីឲ្យប្រសើរជាងទីពឹងរបស់ខ្លួននោះទេដូច្នេះបើយើងស្ដាប់នៅជាភាសាខ្មែរមកគឺពុទ្ធភាសិតឬមួយក៏បទបាលីនេះគឺព្រះអង្គសម្ដែងគឺតាក់តងអំពីជីវិតនេះឯងអត្តហេអត្តណោនេថាខ្លួនជាទីពឹងរបស់ខ្លួនគឺត្រូវទីពឹងបែបណាក្នុងនាមយើងជាមនុស្សជាតិមួយដែលរស់នៅក្នុងសង្គមជាមួយគ្នាគឺយើងត្រូវតែមានការពឹងពាក់អាស្រ័យគ្នាទៅវិញទៅមកប៉ុន្តែនៅក្នុងពុទ្ធភាសិតនេះគេឲ្យទីពឹងខ្លួនទីពឹងខ្លួនគឺទីពឹងបែបណាវិញទីពឹងខ្លួននៅក្នុងទីនេះគឺទីពឹងនោះគឺនិយាយតាក់ទងជាមួយនឹងការសិក្សាស្វែងយល់នៅមុខវិជ្ជាផ្សេងផ្សេងយើងត្រូវចាំថានៅពេលដែលយើងសិក្សារៀនចេះចាំនៅមុខវិជ្ជាផ្សេងផ្សេងមិនថាមុខវិជ្ជានៅសាលាឬមួយក៏នៅតាមកន្លែងណាផ្សេងផ្សេងនោះទេនៅពេលដែលយើងសិក្សាចេះចាំចោបសពគ្រប់យើងអាចប្រើការបានទៅគឺមានន័យថាយើងអាចធ្វើខ្លួនជាទីពឹងខ្លួនឯងបាននៅពេលដែលយើងមានចំណេះដឹងគ្រប់គ្រាន់មានន័យថាយើងជាមនុស្សម្នាក់ដែលមាននៅបញ្ញាស្មារតីរឹងមាំមានស្មារតីបញ្ញារឹងមាំអាចជាទីពឹងចំពោះខ្លួនឯងបានរហូតឈានដល់ទីពឹងរបស់សម្រាប់ជនដទៃច្រើនគ្នាបានទៀតផងហើយមួយវិញទៀតថាមិនស្រឡាញ់អ្វីមិនស្មើនឹងស្រឡាញ់ខ្លួនដោយសារបុគ្គលមួយចំនួនសពថ្ងៃនេះគឺគាត់ស្រឡាញ់ខ្លួនឯងណាស់ដូច្នេះហើយគឺម្នាក់ម្នាក់នាំគ្នាខិតខំប្រឹងប្រែងស្វាស្វែងតបតែងលៀបលោតដើម្បីលំអខ្លួនឲ្យអ្នកដតីមើលមកថាខ្លួនឯងហ្នឹងគឺមានសម្រស់ស្អាតមានសម្រស់គួរជាទីពេញពេញរមិលមើលនៃជនទាំងពួងប៉ុន្តែញាតិញោមត្រូវចាំថា
ការតុបតែងខ្លួននេះគឺយើងបានស្អាតតែសម្បកខាងក្រៅតែប៉ុណ្ណោះនៅក្នុងខ្លួនរបស់យើងយើងមិនដឹងថាប៉ុណ្ណាអ្នកដតីគឺគេមិនអាចមើលឃើញអំពីជំរឿអំពីទឹកចិត្តនៅក្នុងសម្បករាងកាយរបស់យើងបានទេប៉ុន្តែបើតាមមើលតែសម្បកខាងក្រៅគេអាចដឹងថាយើងជាមនុស្សម្នាក់ដែលស្អាតបាតមានការរៀបចំតុបតែងខ្លួនបានស្អាតបាតគួរជាទីពេញពេលនៃជនទាំងពួងប៉ុន្តែបើសិនជាយើងមានឱកាសក្នុងការរៀបចំតុបតែងសម្អាតរាងកាយឲ្យជាទីពេញពេលរមិលមើលនៃជនទាំងពួងទៅហើយកុំភ្លេចតុបតែងចិត្តតុបតែងគ្រឿងខាងក្នុងរបស់ខ្លួនឯងផងគឺយើងធ្វើយ៉ាងណាឲ្យមាននៅប្រយោជន៍ដល់ខ្លួនឯងគឺយើងត្រូវសិក្សាស្វែងយល់រកវិជ្ជាឯណាដើម្បីមកដាក់ក្នុងខ្លួនហើយគឺអាចជួយយើងឲ្យរួចផុតទុក្ខជួយយើងឲ្យដោះស្រាយហើយអាចឲ្យយើងក្លាយជាបុគ្គលម្នាក់ដែលជាបុគ្គលគំរូនៅក្នុងសង្គមឬមួយក៏ក្លាយជាបុគ្គលម្នាក់ដែលអ្នកដទៃអាចជាទីពឹងពលអ្នកអាស្រ័យបានហើយមួយវិញទៀតគឺនៅពេលដែលយើងក្លាយជាបុគ្គលម្នាក់ដែលជាបុគ្គលគំរូជាបុគ្គលម្នាក់ដែលអ្នកដទៃអាចយកជាទីពឹងពលអ្នកអាស្រ័យបានទៅយើងក៏ក្លាយជាបុគ្គលម្នាក់ដែលសង្គមនឹងគេចាត់ទុកជាបុគ្គលល្អហើយនៅពេលដែលយើងទៅណាឬមួយមកកន្លែងណារមែងមានអ្នកស្គាល់ច្រើនស្រឡាញ់គោរពរាប់អានច្រើននឹងដោយសារអ្វីគឺដោយសារតែយើងស្រឡាញ់ខ្លួនឯងខិតខំខ្លួនឯងហើយយើងរកនៅវិជ្ជាមកដាក់ខ្លួនរកវិជ្ជាទាំងឡាយមកសិក្សាដើម្បីខ្លួនឯងដើម្បីឲ្យខ្លួនក្លាយជាទីពឹងរបស់ខ្លួនដូច្នេះហើយនៅពេលដែលយើងក្លាយជាទីពឹងរបស់ខ្លួនដោយអាត្មាបានសម្ដែងអំពីខាងដើមថាយើងអាចជួយទៅអ្នកដទៃបាននៅពេលដែលយើងអាចជួយអ្នកដទៃបានយើងនឹងក្លាយជាបុគ្គលម្នាក់ដែលជាទីគោរពស្រឡាញ់រាប់អានអំពីមនុស្សនៅជុំវិញខ្លួនមានទាំងកូនចៅឬមួយក៏មិត្តភ័ក្តិបងប្អូនគឺគេតែងគោរពស្រឡាញ់រាប់អានជារឿយរឿយហើយម្យ៉ាងវិញទៀតយើងត្រូវចាំថាសពថ្ងៃនេះគឺគេឲ្យតម្លៃទៅលើបុគ្គលណាម្នាក់ដែលមាននៅចំណេះដឹងឲ្យតម្លៃលើបុគ្គលដែលមានចំណេះដឹងគឺកាលណាបុគ្គលណាម្នាក់មានចំណេះដឹងនៅក្នុងខ្លួនមិនថាចំណេះដឹងណាមួយទេគឺតែងតែជាតម្រូវការរបស់ជនទាំងឡាយចុះបើខ្លួនយើងមិនមាននៅចំណេះដឹងផងតើមាននរណាម្នាក់គេត្រូវការឬមួយក៏ចង់ជួបពិភាក្សាចង់សេពគប់ជាមួយយើងគឺមិនមានទេដូច្នេះក្នុងនាមយើងជាមនុស្សក្នុងនាមយើងជាថាមានកំណត់ដ៏ថ្លៃថ្នូរមួយដែលបានកើតមកនៅក្នុងភពផែនដីនេះមានឱកាសក្នុងការសិក្សាស្វែងយល់នៅមុខវិជ្ជាផ្សេងៗមិនថាមុខវិជ្ជាណាមួយឬក៏មុខវិជ្ជាឬមួយក៏អាចសិក្សាតាក់ទងជាមួយនឹងពុទ្ធសាសនាទេគឺយើងត្រូវតែស្វែងយល់ឲ្យបានច្រើនដោយសារតែជីវិតរបស់យើងគឺវាមិនយឺនយូរទេញាតិញោមគឺសប្តាហ៍ថ្ងៃនេះគឺយើងខេញហើយគឺជីវិតផុយមែនតែនគឺខេញស្លាប់រាល់ថ្ងៃអ្នកខ្លះស្លាប់ទៅមិនទាន់បាននឹងសិក្សាស្វែងយល់មុខវិជ្ជាណាមួយបន្តិចសោះក៏រលត់ផុតជីវិតនេះទៅបាត់ហើយមិនបានបន្សល់ទុកនៅចំណេះដឹងឬមួយក៏អ្វីដែលជាទីចងចាំនៃជនទាំងពួងដូច្នេះក្នុងនាមជាមនុស្សយើងត្រូវស្វែងយល់ត្រូវសិក្សាឲ្យបានច្រើនអំពីមុខវិជ្ជាផ្សេងៗដើម្បីបានជាទីពឹងពលអ្នកទៅជនទាំងពួងហើយមួយវិញទៀតតាក់ទងជាមួយនឹងអំពើជាបុណ្យឬមួយថាអំពើល្អហ្នឹងគឺញាតិញោមត្រូវតែបំពេញឲ្យរឿយរឿយអំពើល្អយើងធ្វើទោះបីជាអ្នកដទៃមិនដឹងក៏ដោយអ្នកដទៃដឹងក៏ដោយគឺយើងក៏មានការគិតថាខំធ្វើចង់ងាប់ប៉ុន្តែបែរជាគ្មានអ្នកណាមួយពលសរសើរគ្មានណាមួយគេដឹងគឺកាលណាបើយើងធ្វើដូចនេះគឺមានន័យថាយើងធ្វើអំពើល្អមួយគឺដើម្បីតែមុខមាត់គឺធ្វើអំពើល្អដើម្បីតែឲ្យអ្នកដទៃដឹងនៅពេលដែលយើងធ្វើល្អទៅទោះបីជាអ្នកដទៃគេមិនដឹងក្តីគេដឹងក្តីគឺវាមិនជាបញ្ហាអីនោះទេសំខាន់គឺខ្លួនរបស់យើងបានប្រព្រឹត្តធ្វើនៅអំពើល្អចំពោះមនុស្សជាច្រើនហើយពេលខ្លះទៀតសោតញាតិញោមដោយសារតែបុគ្គលមួយចំនួនទោះបីជាយើងណាយើងប្រព្រឹត្តខំប្រព្រឹត្តធ្វើអំពើល្អយ៉ាងណាពួកគេមិនពេញចិត្តគេមិនចូលចិត្តគេរងចំណុចណាមួយដែលជាទង្វើអាក្រក់របស់យើង
ើយមកចោតប្រកាសថាយើងធ្វើអំពើល្អមិនតិចតូចនេះដើម្បីលុបបំបាត់ភាពអាក្រក់របស់ខ្លួនប៉ុន្តែយើងត្រូវចាំថាបុគ្គលម្នាក់ៗគឺមានភាពល្អនិងភាពអាក្រក់រៀងៗខ្លួនហើយដើម្បីលុបបំបាត់ភាពអាក្រក់គឺវាមិនងាយទេយល់ទេណាកាលណាអំពើមួយដែលយើងធ្វើហើយគឺវានៅដិតដាមជាប់ចនិចគឺវាមិនអាចលុបបំបាត់ទេប៉ុន្តែយើងត្រូវធ្វើអំពើមួយសមមកវិញគឺអំពើល្អកាលណាបើយើងធ្វើអំពើល្អច្រើនហើយគឺរឿងរ៉ាវអាក្រក់អាក្រក់ក៏វាអាចរលុបជ្រះទៅតាមនឹងដែរហើយដូច្នេះក្នុងនាមយើងជាមនុស្សដែលមានដើមកំណើតដ៏ថ្លៃថ្លាបានកើតមកក្នុងភពផែនដីនេះគឺយើងគប្បីតាមបំពេញតាមរៀនសូត្រនៅមុខវិជ្ជាណាឲ្យបានជាមង្គលសម្រាប់ខ្លួនយើងសម្រាប់សង្គមជាតិសម្រាប់មនុស្សនៅជុំវិញខ្លួនព្រោះវាចាប់ដើមពីយើងគ្រប់គ្នាទៅអំពើល្អទាំងឡាយគឺចាប់ដើមពីយើងម្នាក់ៗទៅបើយើងមិនធ្វើអំពើល្អតែខ្លួនឯងទេមិនមានអ្នកណាមកធ្វើអំពើល្អសម្រាប់យើងធ្វើអំពើល្អសម្រាប់គ្រួសារឬមួយក៏សម្រាប់សង្គមជាតិសង្គមជាតិយើងនោះទេដូច្នេះត្រូវចាប់ដើមពីខ្លួនយើងនេះផ្ទាល់តែម្ដងកណ្ដាលខ្ញុំកណ្ដាលមានការចូលរួមតែប៉ុណ្ណេះកណ្ដាលសូមប្រគេនទៅព្រះអង្គចាស់ឆាំចន្ទថាវិញកណ្ដាលសម្រាប់តែនេះណាសូមអរគុណលោកម្ចាស់លើកឡើងមកប្រមាណប៉ុណ្ណេះគឺជាបន្តកុំឲ្យខាតពេលវេលាយូរនឹងខ្ញុំកិច្ចការរណាថ្មភាពសូមរដ្ឋនីកុនចាស់ព្រះសាមណេររដ្ឋាចូលរួមក្នុងការបរិយាយសិកនិព្វានមានប្រមាណប៉ុណ្ណេះតាមការដែលយល់ឃើញក៏រដ្ឋនីមន្តតាមការគូកណ្ណាំចាស់សូមរដ្ឋនីមន្តនៅនមថរតនតយស្សៈវន្តិមិទូប្រាប់អង្គមខ្ញុំព្រះអម្ចាស់សូមលើកហាត់កំបោងកើងអัญជលីក្រាបសំពះនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតមានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដែលជារតនៈដ៏ឧត្តមប្រសើរលើលោកដោយសេចក្តីគោរពអំពីខ្ញុំព្រះករណាចាស់ដ៏ក្រៃលែងនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃគ្រប់ឋានានុក្រមទាំងអស់នៃព្រះរាជាណាចក្រកម្ពុជានិងសូមនមស្ការកាត់ផ្លៃបង្គំចំពោះលោកម្ចាស់បងទាំងពីរព្រះអង្គដែលមានព្រះវត្តមានគង់នៅក្នុងបន្ទប់ផ្សាយនេះដោយសេចក្តីគោរពនិងសូមជម្រាបចម្រើនពរចំពោះញោមញាតិប្រជាពុទ្ធបរិស័ទទាំងឡាយដែលកំពុងតាមដាននៅស្ដាប់នៅកម្មវិធីសង្ឃទានព្រះពុទ្ធសាសនាដែលផ្សាយជាអំពីវិទ្យុ Brandet នេះដោយសេចក្តីរាប់អាននៅក្នុងពេលនេះលោកម្ចាស់បងក៏បានផ្ដល់ឱកាសឲ្យខ្ញុំកណាសម្ដែងអំពីអធិបតេធម៌គុណធម៌ជាចំហឲ្យសម្រេចនៅប្រយោជន៍4យ៉ាងដោយព្រះអង្គឲ្យដោយលោកម្ចាស់បងបានសម្ដែងរួចមកហើយលោកសម្ដែងអំពីធម៌ផ្សេងផ្សេងឲ្យក៏ដល់វេនខ្ញុំកណាសម្ដែងនេះគឺលោកម្ចាស់បងបានផ្ដល់ឱកាសឲ្យខ្ញុំសម្ដែងអំពីគុណធម៌ជាចំហឲ្យសម្រេចនៅប្រយោជន៍4យ៉ាងប្រយោជន៍4យ៉ាងនោះគឺទី1ឆន្ទៈចូលចិត្តស្រឡាញ់ក្នុងកិច្ចការនោះនោះទី2វិរិយៈព្យាយាមឲ្យប្រកបកិច្ចការនោះនោះទី3ចត្តៈយកចិត្តទុកដាក់ក្នុងកិច្ចការនោះនោះមិនដាក់ទុរៈចំណែកទី4នោះគឺវិមង្សាឧស្សាហ៍ព្យាយាមត្រិះរិះពិចារណារកហេតុផលក្នុងកិច្ចការនោះនោះធម៌ទាំង4យ៉ាងនេះមានបរិបូរក្នុងសន្តានបុគ្គលឯណាមួយនឹងអាចដឹកនាំបុគ្គលនោះឲ្យសម្រេចនូវសេចក្តីប្រាថ្នាដែលមិនហួសវិស័យបុគ្គលដែលត្រូវតម្កល់នៅអធិបតេធម៌ទាំង4យ៉ាងនេះទើបសម្រេចនៅប្រយោជន៍បានបើខ្វះខាតនៅអង្គណាមួយហើយក៏មិនអាចសម្រេចផលប្រយោជន៍តាមតម្រូវការបានឡើយដូចជាបុគ្គលមានសេចក្តីពេញចិត្តក្នុងវត្ថុណាមួយរបស់ណាមួយដោយយ៉ាងពិសេសតែមិនបានចោះដៃធ្វើមិនបានប្រព្រឹត្តដើម្បីឲ្យបានសម្រេចនៅរបស់ពិសេសនោះទេគឺនឹងមានប្រយោជន៍អ្វីមួយមកពីណាការរៀនសូត្រនឹងសម្រេចប្រយោជន៍សំតាមបំណងចំណងចង់បានក៏ដោយសារដំណើរការចិញ្ចឹមជីវិតយ៉ាងណានេះមួយដើម្បីជួបប្រទះនៅជោគវាសនាគឺការបានទ្រព្យសម្បត្តិក៏ដោយសារវត្ថុទាំងនេះក៏ព្រោះតែមនុស្សទាំងនោះតម្កល់នៅក្នុងខ្លួនតម្កល់នៅក្នុងខ្លួននៅក្នុងអធិបតតៈធរទាំង4នេះឯងម្យ៉ាងទៀតបុគ្គលដែលបរិបូរទៅដោយធរទាំង4ប្រការនេះប្រ
្រាថ្នានៅពានសម្បត្តិក៏អាចសម្រេចតាមសេចក្តីបំណងបានពំខានសម្បីព្រះពុទ្ធជាម្ចាស់ក៏ទ្រង់ត្រាស់សម្ដែងចំពោះព្រះអនន្តថាមនាលអនន្តអធិបតធម៌ទាំង4ប្រការនេះបើកាលបើបុគ្គលណាអប់រំចម្រើនឲ្យច្រើនក្នុងសន្តានហើយតែមានសេចក្តីប្រាថ្នានៅអាយុសង្ខារស្ថិតនៅអស់កັບមួយនឹងក៏បានសម្រេចបំណងមិនខានធម៌នេះឯងជាគ្រឿងចង្អុលបង្ហាញឲ្យច្បាស់ថាអធិបតធម៌ទាំង4នេះនឹងមានអំណាចឲ្យអ្នកដែលបំពេញជួបប្រទះនឹងវត្ថុបំណងខ្លួនប៉ុនប៉ងទុកមិនឲ្យហួសវិស័យបានទេចឹងខ្ញុំកណាសូមចូលរួមតែប៉ុណ្ណឹងព្រោះខ្ញុំកណាមិនសូវជាសូវចេះសំដែងអីច្រើនមិនសូវជានិយាយវោហារស័ព្ទអីច្រើនទេចឹងខ្ញុំកណាសូមនិមន្តលោកម្ចាស់បងជួយបញ្ជាក់បន្ថែមនៅលើសេចក្តីនេះថែមទៀតសូមរដ្ឋនីនិមន្តសូមអនុមោទនាបានកសាសាធុសាធុសាធុណាសូមអរគុណលោកម្ចាស់ទាំងពីរផងតែនិមន្តចូលរួមសព្វសាយសម្លេងពធសម្រាប់វេលារាត្រីនេះគឺខ្ញុំព្រះករុណាអាត្មាភាពក៏មិនទៅលើកអ្វីមកបន្ថែមសម្រាប់រាត្រីនេះដែរដោយញាតិញោមស្រីប្រុសលើកឡើងស្គាល់ស្រាប់ហើយនៅក្នុងដំណើរនៃជីវិតរបស់យើងគ្រប់រូបណាដំណើររបស់យើងគ្រប់រូបនឹងលោកម្ចាស់ព្រះអង្គម្ចាស់វណ្ណសិវងលោកលើកឡើងថាឲ្យយើងនឹងនាំគ្នាណានាំគ្នាសាងសេចក្តីល្អឲ្យបានច្រើន វាជាការពិតណាស់ញាតិញោមសម្រាប់មនុស្សយើងទូទៅជីវិតយើងទាំងអស់គ្នារស់នៅនឹងជីវិតត្រូវតែត្រូវការធម៌ញាតិញោមបើយើងគ្មានធម៌ទេរស់នៅក្នុងជីវិតរបស់យើងនឹងគឺវាអត់សុខអត់ស្រួលទេប៉ុណ្ណាអត់សុខអត់ស្រួលទេអញ្ចឹងយើងនាំគ្នាធ្វើយ៉ាងម៉េចឲ្យជីវិតរបស់យើងនឹងឲ្យរស់នៅប្រកបដោយធម៌មានធម៌នៅក្នុងខ្លួនរស់នៅហើយមាននៅសេចក្តីសុខនៅក្នុងខ្លួនកុំឲ្យរស់នៅទាំងតែតោលណារស់នៅទាំងគ្មានចំហរស់នៅទាំងគ្មានអនាគមក្រងរស់នៅទាំងមិនដឹងទិសមិនដឹងតំបន់ណាញាតិញោមអញ្ចឹងយើងគូតែនាំគ្នាជីវិតនឹងធ្វើឲ្យយើងមានធម៌គ្រប់គ្នាទៅណាបើយើងមានធម៌ហើយជីវិតរបស់យើងនឹងគឺវាសុខគឺវាស្រួលយើងវាអត់មានការដែលយើងនឹងធ្វើព្រួយបារម្ភឬក៏ខ្លាចនៅឧបតវៈហេតុឬក៏ហេតុការណាដែលមិនល្អកើតចំពោះយើងទេព្រោះឲ្យយើងមានធម៌ជាទីពឹងធម៌បើយើងនិយាយមកដល់ខ្លីគឺប្រែមកថាសេចក្តីល្អណាបើយើងមានសេចក្តីល្អហើយណានៅក្នុងខ្លួនជីវិតយើងរស់នៅបានសុខហើយតែបើយើងនឹងប៉ះសេចក្តីល្អហើយកុំទៅរកសុខដានោះទៅបន់ព្រះសំពះទេវតាបន់ព្រះផងសំពះទេវតារកគេរកឯងមកជួយអោះសម្រាប់ខ្ញុំបានសុខមកសម្រាប់ខ្ញុំបានសុខមកណាវាមិនសុខបើយើងខ្លួនឯងបន់ឲ្យគេសុខបន់សុំសុខហើយខ្លួនឯងប្រព្រឹត្តអំពើមិនល្អលួចឆក់ប្លន់កេងប្រវញ្ចទ្រព្យសម្បត្តិអ្នកដតីធ្វើរឿងផ្សេងផ្សេងតែមិនល្អហើយឲ្យចង់ឲ្យសុខរកសុខវិញមកឃើញយត់ញោមហើយកុំសង្ឃឹមនោះណាអញ្ចឹងយើងជាអ្នកដែលរស់នៅគូតែនាំគ្នាសាងសេចក្តីល្អដូចជាការជឿជាក់ទៅលើគុណនៃបរតនត្រ័យការសាងសេចក្តីល្អឲ្យបានច្រើនទុកសម្រាប់ជីវិតកាលណាបើយើងបានសាងសេចក្តីល្អហើយញាតិញោមទោះស្លាប់ទៅហ្នឹងក៏យើងមិនព្រួយមិនបារម្ភអីដែរណាក៏មិនព្រួយមិនបារម្ភស្អីយើងមានសេចក្តីល្អឬក៏បុណ្យកុសលដែលយើងហ្នឹងមានស្រាប់ណាមានស្រាប់អញ្ចឹងដំណើរជីវិតដ៏វែងឆ្ងាយហ្នឹងណាគឺវាមិនអត់នៅចំពោះយើងទូទៅទៀតទេអញ្ចឹងបាននៅក្នុងសភៅកំណាប្រជុំ101របស់លោកអ៊ំប្រុសធ្វើសធនហ្នឹងគាត់និយាយថាផ្លូវឆ្ងាយញញុំផ្លូវឆ្ងាយណាជីវិតគឺជាដំណើរផ្លូវឆ្ងាយហើយរូបរាងកាយជាខ្ទមសំជាខ្ទមសំណាក់អ្នកសាងគុណធម៌ពិតល្អឥតអៈព្រោះថាគ្មានអ្នកណាសាងជួសសិលធម៌ពុំដែរចោលអ្នកដំណើរគឺមនុស្សទេតា
និរិយចាកឋានរត់ចោលសិលធម៌ធ្លាប់ឲ្យសុខសានគប់ពីលនឹកស្មានបានផុតពីទុក្ខបណ្ឌិតពុំដែលស្វែងរកក្តីសុខលើគំនរទុក្ខនៃអ្នកដតីតែងប្រាប់ផ្លូវល្អទៀនដប្របីដល់ជនគ្រប់វ័យឲ្យបានចេះចាំអ្នកដែលធ្វើទៀនពិតជាមានភ័ព្វប្រៀបដូចនាំទ្រពពីផ្ទះភ្លើងឆេះទោះផ្ទះឆេះខ្ទេចទោះផ្ទះខ្ទេចអស់គង់មានចំណេះសល់ទ្រពពិសេសសម្រាប់ផ្លូវឆ្ងាយណាញាតិញោមបើយើងនិយាយពីកំណាបមួយនេះវិញជីវិតរបស់យើងដំណើរជីវិតនឹងវែងឆ្ងាយហើយយើងមកស្នាក់នៅក្នុងអត្តភាពជាមនុស្សនឹងរូបរាងកាយរបស់យើងនឹងគ្រាន់តែជាកន្លែងស្នាក់នៅមួយពេលមួយពេលទេហើយយើងភាគច្រើនបានមកស្នាក់នៅហើយអត់សូវសង្ឃឹមអីល្អទេតែបើបណ្ឌិតទាំងឡាយលោកតែងតែស្នាក់នៅហើយលោកយកនៅរូបរាងកាយរបស់លោកនឹងសាងសេចក្តីល្អឲ្យច្រើនតែបើបុគ្គលពេលវិញញោមទាំងឡាយហើយគឺសេចក្តីល្អហ្នឹងគឺនឹកស្មានថាជាអំពើមិនល្អណាមកចំណឹកឃើញថាអំពើអាក់ដែលខ្លួនធ្វើហ្នឹងប្រៀបដូចជាចំណៃនំប្រៀបដូចជាវត្ថុដែលឆ្ងាញ់ដែលខ្លួនត្រូវការអញ្ចឹងណាអញ្ចឹងហើយបណ្ឌិតទាំងឡាយហ្នឹងគឺលោកតែងតែនាំគ្នាហ្នឹងសាងសេចក្តីល្អឲ្យបានច្រើនជាពិសេសហ្នឹងគឺលោកតែងតែខំនាំគ្នាហ្នឹងយកស្បៀងចេញពីផ្ទះដែលកំពុងតែឆេះផ្ទះហ្នឹងហាក់ដូចជារូបរាងកាយរបស់យើងដូចគ្នាហ្នឹងញាតិញោមរូបរាងកាយហ្នឹងគឺជាផ្ទះសំណាក់ហើយយើងមកស្នាក់នៅហើយយើងបែរជាមិនខំជញ្ជូននៅអីវ៉ាន់ឬក៏សម្ភារៈផ្ទះរបស់យើងហ្នឹងចេញទៅឲ្យហើយបែរជាយើងនាំគ្នាណាផ្លិចខ្លួនទៅភ្លើងអាចឆេះអស់ណាប៉ុន្តែបើបណ្ឌិតទាំងឡាយលោកអត់គិតអញ្ចឹងទេលោកមកស្នាក់នៅក្នុងផ្ទះនឹងហើយរូបរាងកាយនឹងហើយលោកបែរជាខំនាំនៅទ្រព្យសម្បត្តិទាំងសកវិញ្ញាណកទ្រព្យរបស់លោកលោកគាត់ថាផ្លូវល្អរបស់លោកហ្នឹងណាយកចេញទៅបណ្ដាបណ្ដាទោះជាភ្លើងឆេះផ្ទះនឹងក៏ដោយទោះជាយើងត្រូវស្លាប់ក៏ដោយប៉ុន្តែយើងបានយកស្បៀងចេញឲ្យហើយយើងបានកសាងសេចក្តីល្អឲ្យហើយអញ្ចឹងទោះជារូបរាងកាយឆេះខ្ទេចខ្ទីស្លាប់ទៅខ្លាចជាធាតុទាំងបួនក៏ដោយប៉ុន្តែលោកបានសាងសេចក្តីល្អយករូបរាងកាយនេះទៅសាងឲ្យដល់បានច្រើនហើយអញ្ចឹងលោកអត់ភ័យអត់ព្រួយអត់បារម្ភទេចន្តយើងនឹងឯងជាអ្នកមិនសូវដឹងហ្នឹងចន្តណាអូយសុបាយណាលោកម្ចាស់លើកឡើងថាទៅចូលកូរ៉ាអូខេទៅរំទៅជ្រៀងសុបាយភ្លេចខ្លួនដល់ទៅពេលដល់ថ្ងៃស្លាប់ស្លាប់បាត់អានឹងតើដល់ពេលដល់ថ្ងៃស្លាប់ទៅទើបឃើញនឹកស្ដាយក្រោយអាពេលរស់នៅនោះទៅរំទៅជ្រៀងអីអត់គិតខ្វាយខ្វល់ទេប្រពន្ធសំដែងអត់ខ្វល់ទេបងឲ្យសំដែងអីស្ដាយទៅលោកទេសនាអីទេទៅអត់ខ្វល់ទេសំខាន់ណាស់ទៅរំទៅជ្រៀងផឹកស៊ីស្រីញីអូនបងសុបាយមែនតើដល់ទៅពេលចុងក្រោយដេកតក់តក់តក់បតក់ទឹកទៅទើបបើស្មានឹងទៅស្ដាប់លោកទេសនានឹងល្អប៉ុណ្ណាទៅណាស្មាននឹងបើទៅធ្វើបននឹងល្អប៉ុណ្ណានោះដល់អាពេលដល់ជីវិតចុងក្រោយនឹងហើយទើបនឹកឃើញស្ដាយក្រោយណាអញ្ចឹងបានលោកលើកឡើងថាសាងល្អក្រណាស់ដូចច្រាស់ទឹកទោះល្ងាចទោះព្រឹកគួរកុំបណ្ដោយណាទោះទាំងទឹកភ្នែកនឹងមកជ្រែកក៏ដោយចុងក្រោយផប់បានសាងសុខាអាសាសេចក្ដីល្អនឹងគេនាំទៅធ្វើល្អនឹងគឺងាយធ្វើទេញាតិញោមណាមិនសូវហ៊ានធ្វើទេប៉ុន្តែបើអាគេនាំធ្វើអាកត់នឹងដូចធាក់តម្លាក់ទៅលើផ្ទះអញ្ចឹងណាបាទធ្វើសេចក្តីល្អនឹងដូចអស់ស្រីប្រជាចង់ចឹងគឺពិបាកផងគេចាក់កូនផងគេនាំផងគេស្ដីឲ្យផងពាកល្អផងពាកអាក្រក់ផងហ្នឹងគឺស្រួលណាស់ប៉ុន្តែបើសាសេចក្តីល្អនោះគឺអត់អត់សូវបានធ្វើទេប៉ុណ្ណាចំណុចនេះគឺយើងនាំគ្នាគិតពិចារណាទៅយើងក៏ត្រេះរិះថាអូជីវិតរបស់យើងហ្នឹងវាអញ្ចឹងណាវាចិត្តដំណាយរបស់យើងហ្នឹងហើយភាកច្រើនមនុស្សយើងញាតិញោមទាំងឡាយហើយច្រើនតាចង់បានសុខពីអ្នកដតីណាដែលលោកម្ចាស់លើកឡើងថាពេលច្រើននោះទៅឲ្យព្រះនោះអូយឲ្យធូបហើយសុំឲ្យខ្ញុំបានសុខឲ្យធូប10ប្រស័យមកព្រះពុទ្ធរូបហើយសុំឲ្យខ្ញុំបានសុខទៅសុំបានសុខភាគច្រើនទៅសុំសេចក្តីសុខពីអ្នកដតីប៉ុន្តែមិនស្វែងរកសេចក្តីសុខនឹងមកខ្លួនតាមរយៈខ្លួនឯងទេទៅឲ្យធូបទៅបន់ព្រះទៅសំពះទេវតាយកចេកទៅផ្ញើគល់ឈើអីគ្រប់សពបែបយ៉ាងនិយាយសុំសុខសុខសบายណាសុំប្រកូនចៅបានសុខប៉ុន្តែទង្វើរបស់យើងធ្វើហ្នឹងវាអត់នៅបានសុខសោះត្មងញាតិញោមវាទង្វើរបស់យើងធ្វើហ្នឹងវាធ្វើឲ្យយើងហ្នឹងវាយ៉ាប់ត្មង
hay bây giờ xong sọc bị nó đợt tay bây giờ hôm nay mình chơi non sọc bằng hôm nay phong nắng bây giờ sẽ đây sọc bằng bình nào bán tôi chỉ một phút ra đang chỉ ở kẹp một cô lại trong lô của đó thì bị luôn dương nâng up score bị đầm lại đây một phút thằng một phút nó chỉ ở vay và thua nó chỉ ở vay và sang nó chỉ ở vay phong nâng hay bây giờ xong sẽ đây sọc bị rồi bao thằng on nâng máu biết ca hết màu đấy nè chắc mà lô mà lơ mang cô nhà ba là mang cô nhà ba nâng cứ nó khơi nào ô cừu nó bọc cai cừu đây bọc cai bẹ nó tra đằng này bẹ tra đằng này nó ai rút tơ chui lan chui mà tao tơ chọn trường kia tụm rong chui kia tụm bay sông sốc nè anh đang bị ấp chưa từ lơ con đổ ba bẹ men tên nó chưa từ lơ mang cô nhà ba tam cái tha nhận nhau tam cái tha đào đập bẹ luôn ai thưa nó bị ấp tơ nó quay được như thằng trăm tơ này ca từ tụ ba nó lại sập nè bẹ mê lệ thế nè từ tôi chụp cho mỗi năm phía xa mà xa phút nhật nhóm bởi niềm xa mẹ trầy đó là dịch tìm bọt đó tôi chụp lộp tha mà nô lộp nâng thơ bọn ở rồi đó thơ bọn vọng hay thơ bọn nâng kê bật tha cho bọn ấy nẹ khá trong bàn sọc nẹ khá trong toàn xa xa bọn nâng bọn nâng phía xa mẹ trầy bà tháp bờ nè ai trong bàn sọc nâ mà nô xa lộp nâng nâ bà trong bàn sọc tì mùi nè khom sang xịt đây là ở bàn tràn tư cằn dọc thoa cằn dọc a chân tư cùng từ cặp sầm lạp cây bờ vành kì rồi chia về sen nó cứ nằm khnì đập về sầm đo đập thoa sang xa bờ thoa bạn để bạn nơi bờ thoa tư nâng từ bàn sọc ấy hay bây giờ khom nếu bàn sọc từ lùi chọn lon kì hay là chọn bàn sọc mình bàn sọc chọn loại mùi tiết nè nhiệt nhôm từ lại xây pro bật bò sắt cục cho bay triệt đấy thà nè khá nè chưa khang maintenance nhiệt nhôm từ chưa đo mèo cột chạm đất vừa bơ anh na cha xây mấy tháng làm bay cho kia đứng bán thì cái đấy xong hai kia từ cặp sầm lạp người ta sập on nó bị cát mà ở miền cam bao viên từ chỉ sập tray sập ấy trên đấy miền cam bao viên sập mòn sập tì ấy đứng đó tao đập pê sầm lạp chỉ bất biết tới thuê ở bên đôi tục nè từ vô bài xe chân tư nếu mà thật chỉ bất bỏ dưỡng nâng cư ọt bởi xa đời hệ phía xa má xa bốt cô bỏ ông thổ xa chùm bố bố cố nẹ đai cổ rút nờ thom mẹ bạc để bạc nè thom mẹ bạc để bạc nâng cư dương cổ rút bạc để bạc sẽ đạp thua dô lô hói sẽ đạp thua dô lô hói cổ rút tám thơ tám ạ nờ vò tám tức nâng mặt ông thổ xa nên mình thổ xa bố cố khi ông chạy thua ông ná bị xong đây cư bố mà chân anh nhận nhau chạm rút mặt đằng ngọt phần tay ca ạ được quát xe rầu ọt miên ca cổ rút ọt miên ca sẵn là như thoa á chế tập lệnh ở rừng chế bật tích chế tập chạm ở bốc tiên mau ở sẵn ạ cổ sẵn là cám tiên tơ ở chuyện ở rừng thoa á nó được trong cùng pi đi bật cùng pi hói chào vậy à nâng vì ọt xong nó làm nào được bao mà nấu nhìn nhôm á làm nào được bao mà nấu cứ mà nấu nó cứ sắp xa xoay vô ban cổng rất là hơi dơ mà ăn được vọt mà dơ mà cổ rút bạc để bắt mà nâng tên nôm sạch đây là o nâng màu ban ấy cho bởi dương nôm khá nia nôm khá nia ta xong sạch đây sọc ấy hơi vì ạch cổ rút phong nâng dương ban ấy chắc mà lùm chắc là mình bị chạy tôi bởi nâng ạch tì bạc tẹt thua nè rưỡi cổ ạ cả tệ thua thua cũng được thua ta chia tì chùm hố nôm ai bởi dọc nóm ơi sắp bạch nơi bởi dào nè miền chất tạ miền chăn tạ chất tạ về địa và mang xa nhờ mà rồi có chất tạ chăn tạ về địa chất tạ và mang xa nhờ mà chăn tạ nó cứ ca bênh chất nhờ nhóm ca bênh chất ca rịt rì dơ sạp thó à thamai lực là chiều tí hó sạp thó nó để ca bênh chất nè để ca mà trong sạp mến sạp thó tạ cũng không ta cũng đã ơ viên nâng ai mà sạp thế anh mà sạp thế đạp thoa bò bị chụp ấy chân đó nè mình men pin chất đó khơi cái mao ấy chân đó bao bị chụp thoa lư lư đầu ôn nè nè thoa nè a làm bay sầm nháy đấy coi bằng ok chân tư tao đập p cái tự bắt rê bóc xe chân tư ắt pin chất đi nhân nhôm nè ắt pin chất đi anh ấy cứ mình nom ơi sầm lạnh nó bị giỏi lòi đạp thoa đời ca dốc chất túc đạ đời ca pin chất là anh cho chất đạp thoa nè mền mình mới start làm bay giờ cú mình mới start được cài giờ mốc rưỡi câu mình mới start làm bay từ bùng út nó nào mà nẹt lòi nhưng cái dương pin chất không xe bật thoa nó nhá nhớ nhớ mình mới chia sắp lùm lùm nữa giờ sắp mền tên á
អានឹងទៅយើងឈ្មោះថាយើងជាអ្នកដែលគោរពនៅគោលធម៌ឬក៏ធម៌របស់ព្រះសម្មាសម្ពុទ្ធណាគឺយើងនឹងមាននៅការពេញចិត្តគឺមានឆន្ទៈនេះឯងអាត្មាសង្ខេបខ្លីៗមកចំណុចទី2គឺវិរិយៈការព្យាយាមការព្យាយាមក្នុងការស្ដាប់ធម៌ដល់ខ្លះទៅណាអាត្មាលើកឡើងឧទាហរណ៍ស្ដាប់ទៅដល់ពេលយូរទៅវាចុកដៃចុកជើងហ្នឹងធុញចង់ងប់ហើយលោកទេសនាយូរហើយយូរហើយវាជុកហ្នឹងមួយម៉ោងហ្នឹងបើកឃើញនិយាយតែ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 ឃើញមុខលោកផងហើយយូរហើយយូរងាយចប់យើងគ្មានការព្យាយាមក្នុងការស្ដាប់ញាតិញោមទាំងឡាយហើយយើងក្នុងការស្ដាប់ក៏យើងនាំគ្នាស្ដាប់ទោះជាយើងសពឹកសពុនដៃជើងក៏យើងសម្រាកសម្រាប់តែប៉ុន្តែយើងមិនមានសេចក្តីប្រមាថនៅក្នុងការស្ដាប់យើងព្យាយាមស្ដាប់ទោះជាពាក្យនឹងវាល្អខ្លះពាក្យនឹងវាអាក្រក់ខ្លះណាដូចពាក្យចាស់បុរាណលោកនិយាយថាពាក្យគ្រូមានប្រៃមានជូរអញ្ចឹងយ៉ាងណាមិញចំពោះពួកអាត្មានៅសំដីមធ្យនេះពេលខ្លះសំដីហ្នឹងក៏ពរោះញោមចេះញោមចុះញោមទៅហើយពេលខ្លះហ្នឹងក៏មានពាក្យខ្លះហ្នឹងក៏រៀងខ្លាំងខ្លាំងអញ្ចឹងដែរណាញាតិញោមក៏យើងពេលខ្លះទៅអ្នកខ្លះក៏ខឹងលោកទៅឲ្យលោកនឹងទេសនាមិនដឹងស្អីឡាក់ឡាក់ឡាក់អត់មានការដែរសង្រួមអីសោះប៉ុន្តែពេលខ្លះបើសិនជាក្រុមអាត្មាអីសំដែងទៅពាក្យធរនៅតែញោមណាញោមណាហ្នឹងញាតិញោមស្ដាប់មិនសូវបានទេគាត់ថារៀងឡែតឡែតបន្តិចមិនស្ដាប់បានអញ្ចឹងញាតិញោមណាអញ្ចឹងក្នុងការព្យាយាមហ្នឹងក៏យើងព្យាយាមដល់អស់ពេញចិត្តអស់ពេញថ្លើមពេញចិត្តហើយយើងព្យាយាមថាយើងនឹងស្ដាប់ទោះជាមានរឿងអីក៏ដោយទោះជាមានរឿងអីក៏ដោយអាហ្នឹងចំណុចទី2ចំណុចទី3គឺចិត្តៈការពេញចិត្តចិត្តនេះបើយើងនិយាយដល់ខ្លាំងទៅញាតិញោមគឺយើងយកចិត្តទុកដាក់ពិចារណាអាត្មាដូចជាឧទាហរណ៍ក្នុងកសបធដដែលបើយើងស្ដាប់ពធយើងមិនមានការយកចិត្តទុកដាក់ការត្រេះរិះការពិចារណាទៅយើងដាក់ធរៈចោលអានោះស្ដាប់បន្តយល់ទេប៉ុន្តែបើយើងស្ដាប់ហើយយើងពិចារណាយើងនឹកថាអូលោកសំដែងអញ្ចេះត្រូវចំណុចនេះលោកសំដែងចុះត្រូវចំណុចនោះឬក៏ចំណុចណាដែលថាយើងនាំគ្នានិយាយទៅវាស្រមហេតុសំផលនឹងជីវិតរស់នៅប្រចាំថ្ងៃយើងគិតអញ្ចឹងណាវានាំឲ្យយើងនឹងមិនបានសម្រេចនៅប្រយោជន៍ណាអញ្ចឹងយើងត្រូវមានការយកចិត្តទុកដាក់ត្រេះរិះពិចារណាឲ្យបានត្រឹមត្រូវក្នុងជីវិតប្រចាំថ្ងៃអីក៏ដោយយើងកប់បីពិចារណាអញ្ចឹងដែរណាទើបរស់នៅបានសេចក្តីសុខចំណុចចុងក្រោយគឺវិមង្សាញាតិញោមវិមង្សាហ្នឹងប្រែមកថាការត្រិះរិះពិចារណារកហេតុហើយនឹងផលជាការពិតញាតិញោមស្រីប្រុសទាំងឡាយណាហេតុនឹងផលគឺវាសំខាន់ណាស់សម្រាប់យើងទាំងអស់គ្នាព្រោះថាហេតុធម្មតាបើមានហេតុទៅមានផលបើគ្មានហេតុទេក៏វាអត់មានផលដែរបច្ច័យតតែងឲ្យមនុស្សនឹងកើតមកដោយសារមាននៅកិលេសតណ្ហានិងអវិជ្ជាណានឹងហេតុដល់ពេលផលគឺបានឧបដឹកឡើងជាមនុស្សរូបមនុស្សអញ្ចឹងទៅអញ្ចឹងយើងដឹងហេតុដឹងផលមួយទៀតឧទាហរណ៍យើងនាំគ្នាខឹងគេអញ្ចឹងទៅខ្ញុំខឹងសបាគេអញ្ចឹងទៅយើងរកហេតុថាហេតុមិនខឹងណាហេតុមិនខឹងមកវាវាចេះមកវាវាចុះវាជេរខ្ញុំវាស្អីឲ្យខ្ញុំវានិយាយតាមខ្ញុំអានោះហេតុតែដល់ពេលផលយើងខឹងគេនេះក៏យើងត្រូវគេញាក់ងាយប្រមាថចឹងទៅអញ្ចឹងយើងត្រូវត្រេះរិះពិចារណារកហេតុឲ្យនឹងផលកុំចេះតែសម្រេចចិត្តទៅទៅតឹងទៅតែងណាកុំចេះតែទៅសម្រេចចិត្តទាំងតក់កហល់សម្រេចចិត្តដោយគ្មានខ្លះការពិចារណាពេលខ្លះធ្វើឲ្យខ្លួនយើងនឹងខ្លៅជាបុគ្គលណាបុគ្គលល្ងងខ្លៅណាបុគ្គលល្ងងខ្លៅដោយសារយើងពងវិញជឿតាមពាក្យគេនិយាយអញ្ចេះជឿតាមពាក្យគេនិយាយចុះយើងជឿគេទៅធ្វើឲ្យយើងហ្នឹងមិនខ្លាយជាបុគ្គលពងវិញអត់ដឹងខ្ចោលអីទាំងអស់បើយើងនិយាយឲ្យពាក្យដល់អក្រក់ស្ដាប់មែនតើទៅថាមនុស្សកជាសអ្នកញោមណាមនុស្សកជាសហ្នឹងគឺមនុស្សដែលឆាប់ជឿគេអ្នកនេះនិយាយអានេះជឿអ្នកនោះនិយាយនោះជឿតែដល់ពេលយូរទៅទៅគេប្រាប់កូនអ្នកឯងល្អទេកូនប្រុសអ្នកឯងហ្នឹងដើរពីលីអាវ៉ាសិតដល់ផឹកដាស៊ីអាកូនមិនទាន់មកដល់ផ្ទះស្រួលបួលផងលេងជេរប្រមាថមើលងាយកូនហ្មងអាមសួរវាយកូនទៀតអាហ្នឹងមិនប៉ុនសួរអាហេតុអីហែងមានទៅដើរលេងផឹកស៊ីដូចគេមែនអត់ដូចគេថាមែនអត់អត់ប៉ុនសួរកូនឲ្យច្បាស់លាស់ផងហ្នឹងបែរជា
chưa kê chân chỉ đám tao nó cứ chưa khai chiêm nó phải cà phê trà đó nè con say cái đôi cái này kê mà tôi bắt đó con này anh đã đục sòng xa đã lấy chẳng mà tử lê mà đấy ai này mai ơi nâng nó bê khá phải cà phê trà đó nè tòa con say mà đau với nó cứ chê bà mát bơ nghe con mà đang trò lấy mà bà mát kê chú mai ơi chân tới chê phải trao tới con nó cũng mát đâu được ấy sao khi tôi đến bắt bạc đó đập bê trong cái đập bê đang đứng mà sai cái rồi anh đang cana bây giờ không ca bị cha rồi nè giờ nhôm xe phát tần lại ấy Việt Nam bây giờ đang miên vị và đệ xa đệ hàng cày nè cả sai cái rồi đừng ngày chắc mình lúc vậy tha môn đang sầm ra chết ở vậy mỗi từ cái địa bàn về ngày hai bê cầm phong khăn đang cư công sầm ra chết thưa vậy sao nhưng để chỉ cả ta để dân cu bị cha rồi nè giờ kết cu maintenance nhận mặt nhắn nè giờ nhôm hai bây giờ khóa ca bị cha đàn na chân tế anh ấy cứ giáp thôi được không được là so so ấy cái gì nhau mới được là so so được điểm kê ấy nhé được điểm kê và điểm nó không chỉ muốn những say ta si say ta nó đại thảo cù rùm còng điểm nè còng mía nó là được bê thảo niêng nó từ phát bát chỉ mui ấy nó phải chi ao bẻ lẹ nó từ sầm lấp niêng say ta nó ao sập bát bao chỉ vật tư nó là được bê trong cõi bè lẽ năng mình ăn sầm lấp đó là pe chụp bao tấp sai cả anh chàng tử anh năng à chạp tờ viên và ha ghê anh chàng á hay riêng cổ la bay lên ấy cái đây nhận cho mơ riêng so sánh niềng khôn ở đây ấy năng khôn trái chất lắm được thêm khao khao ai cũng anh năng với tầm đây thế ô mình đưa năng ở to mình đưa năng pia là ba sai đi bằng phớt tới ban na chờ chất năng chui nên năng sụp cơ hiệp cầm chào năng màu á năng chắc cầm át đây khơi kê nó cứ vì smart kiếm như giống đó chắc bản tiện chắc là tham ấy cật hào sầm cua và nó cật hào sầm cua nó cứ môn đồng phơi ấy hào tới tại cất ở bán lần on cục á chưa tiện kê dậy chắc tiện kê dậy chồng nó đang bị lo tê anh chị bắt đầu bao giờ nâng rồi nơi bán đại sai giờ nâng miếng khuôn luật thoa miếng sụt luật thoa như tới hay chị sẽ đứng cứ giờ làm khuôn đi cổ rốt nơi bật thoa rồi bao bè sa ma sam phật chân tới do bật thoa nè do thoa rồi bao phật chỉ ti an ti bằng bè sna sai tới nè liên ruột cho buôn nâng bật thoa đó từ giờ nâng từ ba thì đại sóc hay bây giờ nâng ọt miên ca sóc chất ọt miên ca liên ruột ọt miên ca liên to su cho buôn nâng rừng ra xem xem thế nó chỉ vật là bao giờ đến ở ra sạch đại sọc hình tê thì dường riêng rút cho mỗi những rương ra xem xin này cả bên dường riêng đọc sai dường riêng thơ group sắp bẹt dàng nó tự dường nâng rồi nơi bàn sọc bàn sửa nè chắc bàn này không cầm nạp thì chất sập buôn này phải chung cầm nạp mà rồi mới được bao nhô bàn sọc rồi khôi sụp thốn lâu như vậy tha thơ sai chậm ca rừng bánh nhà hà tật nơi bê thơ sắc rừng bánh hạ bài chọn cầm bìa khía rừng tốc vệ ngái bánh hạ tên lái chỉ rừng nơi chỉ vật thô ở sông thoát hấp nơi chỉ rừng rụp riêng phây bùi sạp bài chỉ rừng phơi chất bần lòng chọc phlón chỉ rừng tốt chỉ rật chúi sông cụ phất chỉ rừng bòn tiền khô sna đọc đô rừng nửa vô bài khoác hạt bạc cha chở đường thôn thiến thầy khai chào phlon chở đường nẹ miền thầy khai ọt liến chở đường nẹ pro group grong group hôn chở đường thả cài rôn trăm bạc khai chở đường cà mạc có rốt dân lươn dứt chở đường nẹ bạc bò riêng ạ cọc lõ chở đường nẹ đập nòm ạ bạc khô trời chở đường vì nây bạc đà mắt vên khai chở đường áp vị thòm vật ất rộng biếp rừng ra rừng nhẹ riêng chóng bảo vật ổ đón chờ rừng bẻ sôn su mốt su co rừng biện xâm đầy tu bật vên khlây chờ rừng dô cốt sụp hiếp riêng xa chờ rừng slot bốt chlúc ní rõ hốt rừng khoác mê ta cụp cồng bố rốt chờ rừng mân trầy bảo buôn phát đáy chờ rừng tòn nà há bàn khnia lụi lẹ rừng ất khăn xa ất đập mê ba rừng ất đập mê ba bà rừng chất nì chất mì nè bà nhà hà miên cro chở rừng
ទ្រពធនឆ្លោះប្តីប្រពន្ធជារឿងក្នុងផ្ទះប្រកែកតវ៉ាជារឿងចង់ឈ្នះធ្វើស្រែលើរះរឿងកេងប្រវាញ់បាត់បង់ប្រឹក្សាជារឿងមេព្រៃបាត់បង់បាក់សៃជារឿងពៀនប្រម៉ាញ់ស្វែងរកមហូបស្រស់ជារឿងចង់ឆ្ងាញ់ងងក់ខ្នក់ខ្នាញ់រឿងស្រឡាញ់ស្អប់ល្បីល្បាញអាប់យុះជារឿងកេរឈ្មោះមានស័កមានយុះជារឿងគប់ជូគូគប់ប្រាត់ប្រាស់បែកបាក់ជារឿងអភ័ព្វបានមិនចេះស្កប់ជារឿងលោភលន់ការចិញ្ចឹមកូនរឿងឪពុកម្ដាយការចិញ្ចឹមកូនរឿងម្ដាយឪពុកទទួលទុកដាក់ជារឿងប្រពន្ធមើលកូនបាត់ប្ដីជារឿងទុកធ្ងន់ប្ដីក្បត់ប្រពន្ធរឿងមានស្រីថ្មីធ្វើការសង្គ្រាមជារឿងស្លាប់រស់ការងារពពោះជារឿងស្ត្រីនិពន្ធចងក្រងជារឿងកវីប្រគំតន្ត្រីជារឿងអ្នកភ្លេងរឿងរ៉ាវទាំងអស់ជារឿងធម្មតារឿងដែលខ្លោចផ្សាគឺរឿងបង្វែងកើតជាមនុស្សបនធំកាយលែងមិនគួរបង្វែងធ្វើបាបខ្លួនឯងប្រព្រឹត្តខុសត្រូវលើអ្នកដតីបង្កផិតភ័យឲ្យគេចំបែងបំពុលសង្គមឥតមានកោតក្រែងលូកលប្រឡាយនឹងភ្លើងអវជ័យប៉ុន្តែសមអនុមោទនាអញ្ចឹងគឺយើងគិតមើលទៅញាតិញោមស្ដាប់ហើយញាតិញោមពិចារណាមើលទៅរឿងហេតុការទាំងអស់ហ្នឹងវាកើតចេញពីតែយើងទាំងអស់គ្នាហ្នឹងណាយើងហើយយើងត្រូវចេះរៀនដោះស្រាយរាល់បញ្ហាទាំងអស់ហ្នឹងទាំងស្រឡាញ់ទាំងស្អប់ណាទាំងជប់ទុកទាំងជប់លំបាកណាហើយអាត្មាសូមផ្ដាំផ្ញើញាតិញោមមួយណាបើចង់បានសុខញាតិញោមត្រូវទន្ទឹងពាក្យមួយថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុកហ្នឹងញោមបានសុខហើយដេកក៏ដោយអង្គុយក៏ដោយដើរក៏ដោយឈរក៏ដោយញាតិញោមមិនទិញទៅណាសូមឲ្យខ្ញុំបានសុខរួចផុតពីទុកញាតិញោមមិនទិញអញ្ចឹងហើយញាតិញោមធ្វើផងណាមិនមែនអត់ទិញទេសូមឲ្យខ្ញុំបានសុខរួចផុតពីពុកសូមឲ្យខ្ញុំបានសុខរួចផុតពីទុកប៉ុន្តែយើងអត់នាំគ្នាប្រព្រឹត្តនៅអំពើដែលនាំឲ្យសុខដឹងឡើយណាអញ្ចឹងយើងនាំគ្នាគិតអញ្ចឹងទៅយើងទន្ទិញទៅដូចជាដាក់សម្រាប់ណាដាក់ជាអវត្តមួយសម្រាប់ដាស់សតិបើយើងថាទោះជាដេកងើបពីដេកដើរអង្គុយឈរគ្រប់សពបែបយ៉ាងក៏យើងគាត់ថាតន្ទិញពាក្យហ្នឹងទៅណាសូមឲ្យខ្ញុំបានសុខរួចផុតពីទុកអញ្ចឹងទៅហ្នឹងគឺយើងបានសុខហើយតែបើយើងអត់តន្ទិញចឹងទេហើយយើងគ្មានការដាស់សតិទៀតអាហ្នឹងគឺលងមែនតែនហើយប៉ុណ្ណាអញ្ចឹងញាតិញោមជ្រាបប៉ុណ្ណឹងទៅអាត្មាក៏បញ្ចប់ប៉ុណ្ណឹងហើយប៉ុណ្ណាមិនបន្តសារពេលវេលាយើងដល់ហើយអញ្ចឹងលឺលោះខ្វះខាត្រង់ចំណុចណាមួយមិនគប់ទឹកចិត្តទឹកបតីរបស់ញាតិញោមសាធុសប្បុរសស្រីប្រុសព្រះករុណាជាម្ចាស់គ្រប់គ្រប់ព្រះអង្គរាល់ការសម្ដែងរបស់ខ្ញុំព្រះករុណាថ្នាភិបទាំង3ព្រះអង្គនេះទៅក៏សូមមេត្តាកណខន្តីអភ័យអត់ទោសដល់សេចក្តីអនុគ្រោះផងប៉ុណ្ណាហើយទៅសូមប្រគេនពរចែកបុណ្យកុសលចំពោះករុណាជាម្ចាស់គ្រប់គ្រប់ព្រះអង្គញាតិញោមទាំងអស់ដែលបានសវនៈនៅពធក្នុងវេលារះថ្ងៃនេះសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនប៉ុណ្ណាហើយបានជួបប្រទេសនៅពុទ្ធវរៈមង្គលពព្រះទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ឃ្លានឃ្លាតខ្លាច់ទៅជាបកៈដតទៅឡើយសូមអនុមោទនីពីកម្មវិធីសង្ឃហទានព្រះពុទ្ធសាសនាសូមធ្វើការនមស្ការលានិងចម្រើនពរលាThank you.